ម៉ាស៊ីនបន្សុទ្ធខ្យល់មួយនេះគឺកម្ចាត់ក្លិនបានលឿនខ្លាំងមែនទែនដោយសារតែវាមាន filter 5ដំណាក់កាលហើយមានកាំរស្មី UV កម្ចាត់មេរោគនៅក្នុងហ្នឹងទៀតអញ្ចឹងម៉ាស៊ីនបន្សុទ្ធខ្យល់នេះគឺជា brand របស់ Xiaomi ដែលមានឈ្មោះថា Air Purifier 6ខ្ញុំបានប្រើវាមួយរយៈពេលមកហើយឃើញថាអ្វីដែលវាធ្វើបានល្អជាងគេហ្នឹងគឺកម្ចាត់ក្លិនបានលឿនហើយណាធូលីតូចៗនៅក្នុងបន្ទប់យើងហ្នឹងគឺវាស្រូបបានច្រើនខ្លាំងមែនទែនគឺវាមាន sensor ចាប់ដឹងពីធូលីតូចៗហ្នឹងគឺដាក់នៅលើ screen ហ្នឹងហ្មងពាក្យ dust បើសិនជាបន្ទប់យើងមានធូលីច្រើនវានឹងដឹងភ្លាមហ្មងហើយវានឹង auto ចូលលេខខ្លាំងដើម្បីកម្ចាត់ធូលីទាំងអស់ហ្នឹងហើយរីឯក្លិនវិញខ្ញុំឃើញថាវាកម្ចាត់បានស្អាតហើយក្នុងរយៈពេលខ្លីទៀតគឺលឿនខ្លាំងមែនទែនដោយសារតែ filter វាគឺមាន5ដំណាក់កាលហើយមាន paid filter carbon fiber នៅក្នុងហ្នឹងទៀតដែលនេះជា technology ថ្មីមួយរបស់ Air Purifier 6ហ្នឹងអញ្ចឹងមិនថាក្លិនផ្សែងក្លិនបារីឬក្លិនអាហារដែលយើងចូលចិត្តញ៉ាំក្នុងបន្ទប់ហ្នឹងគឺវាកម្ចាត់បានលឿនហើយស្អាតទៀតហើយចំណែកឯសំឡេងវិញគឺស្ងាត់ខ្លាំងមែនទែនទោះបីជាយើងបើកលេខ2ក៏ដោយក៏យើងស្ដាប់អត់សូវដឹងដែរទាំងដែលម៉ាស៊ីនរបស់ Xiaomi ជំនាន់មុនមុនគឺឮខ្លាំងជាងហ្នឹងហើយម៉ាស៊ីននេះគឺស្រួលប្រើមែនតើហើយការ design វាស្អាតទៀតនៅមុខនេះគឺមាន screen មួយដែលយើងអាចសេរីបានទាំងអស់នៅក្នុងហ្នឹងដូចជាចុចបិទបើកឬក៏សេរី function ហើយវាបញ្ចេញ information ដែលតាក់ទងនឹងខ្យល់ក្នុងបន្ទប់យើងហ្នឹងគឺនៅលើ screen ហ្នឹងទាំងអស់ដូចជាសីតុណ្ហភាពនៅក្នុងបន្ទប់យើងក៏វាបញ្ចេញមកដែរដោយសារតែវាមាន sensor ហ្នឹងហើយនឹងកម្រិតបរិសុទ្ធរបស់ខ្យល់យើងនៅក្នុងបន្ទប់លេខកាន់តែច្រើនកម្រិតខ្យល់គឺកាន់តែអន់ហើយលេខកាន់តែតិចកម្រិតខ្យល់កាន់តែសុទ្ធម៉ាស៊ីននេះតួខ្លួននេះគឺមានទំហំធំល្មមគឺវាអាចបន្សុទ្ធខ្យល់នៅក្នុងបន្ទប់រហូតដល់ទៅ50ម៉ែត្រការ៉េអញ្ចឹងបន្ទប់យើងល្មមៗដាក់តែម៉ាស៊ីននេះមួយគឺវាអាចកម្ចាត់ក្លិនបានអស់ហើយពេលខ្លះយើងអត់ដឹងថាបន្ទប់យើងមានខ្យល់បរិសុទ្ធអត់ជួនកាលយើងចូលបន្ទប់មកមានអារម្មណ៍ថាចង់ក្រដាសឬក្អកអីហ្នឹងគឺតាក់ទងនឹងខ្យល់ក្នុងបន្ទប់យើងហើយហើយខ្យល់ទាំងអស់ហ្នឹងគឺតែងតែមានមេរោគឬក៏មានបាក់តេរីនៅក្នុងហ្នឹងហើយដោយសារតែវាភាយចេញពីបន្ទប់ទឹកយើងផងភាយចេញពីលូផងក៏យើងថាមិនដឹងចឹងហើយបានគេផលិតម៉ាស៊ីនបន្សុទ្ធខ្យល់នេះឡើងដោយសារតែវាមាន UV នៅក្នុងហ្នឹងដើម្បីកម្ចាត់មេរោគទាំងអស់ហ្នឹងហើយមាន filter 5ដំណាក់កាលដើម្បីបន្សុទ្ធអាខ្យល់ហ្នឹងទៀតហើយ filter វាមួយហ្នឹងគឺអាចប្រើបានរយៈពេលដល់1ឆ្នាំទើបយើងដូរម្ដងយូរគ្រាន់បើដែរហើយសំខាន់ហ្នឹងគឺកង្ហារវាស្ងាត់ជាងជំនាន់មុនមុនឆ្ងាយខ្លាំងមែនតើខ្ញុំចូលចិត្តកន្លែងហ្នឹងខ្លាំងហើយម៉ាស៊ីននេះក៏វាអាច connect ជាមួយទូរស័ព្ទយើងដែរ app វាគឺអាចសេរី function បានទាំងអស់នៅក្នុងហ្នឹងហ្មងអញ្ចឹងសរុបមក Air Purifier 6នេះគឺជាម៉ាស៊ីនបន្សុទ្ធខ្យល់មួយដែលកម្ចាត់ក្លិនបានលឿនខ្លាំងហើយស្ងាត់ទៀតហើយបើសិនអ្នកនេះចាអារម្មណ៍ម៉ាស៊ីននេះក៏អាចរកទិញបានដែរនៅក្នុងហាង Xiaomi ទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងហ្នឹង។